រាជធានីភ្នំពេញកំពុងរីកចម្រើនយ៉ាងខ្លាំងសម្រាប់វិស័យអចលនទ្រព្យដោយបានទាក់ទាញអ្នកវិនិយោគមកជាច្រើនក្នុងនោះយើងឃើញថាតំបន់ប៉ែកខាងត្បូងបាននឹងកំពុងទាក់ទាញគម្រោងធំៗដោយសារតំបន់នោះប្រជុំដោយមហាវិថី60ម៉ែត្រសម្ដេចហ៊ុនសែនមហាវិថី50ម៉ែត្រដែលជាផ្លូវក្រវ៉ាត់ក្រុងទី2ផ្លូវបំបែកព្រែកហូរផ្លូវបំបែកបាគូគម្រោងអ៊ីអន3ផ្សារទំនើបពេញហូតដៃមិនផ្សារទំនើបមេហ្គាមលគម្រោងខុនដូដ៏ធំរបស់ក្រុមហ៊ុនចិនគម្រោងសួនកំសាន្តស្តង់ដារអន្តរជាតិទីក្រុងរណប ING ទីក្រុងរណបជើងឯកសាលាអន្តរជាតិ ISPP ក្រុមហ៊ុនលក់រថយន្តទំនើប Mercedes គម្រោងប្រលានយន្តហោះទំនើបស្តង់ដារអន្តរជាតិព្រមទាំងគម្រោងបរិយាលក្ខ Ivan ទីក្រុងរណបជើងឯកដែលមានប្រភេទផ្ទះអាជីវកម្មផ្ទះវិឡាកូនកាន់ LA ម៉ូដស្អាតទាន់សម័យជាទីតាំងល្អបំផុតសម្រាប់ទិញវិនិយោគសម្រាប់ការរស់នៅហើយមានអាកាសចំណេញខ្ពស់ចាប់ពី 30% ទៅ 50% ក្នុងរយៈពេលយ៉ាងខ្លីបុរី Lucky One ស្ថិតនៅទីតាំងដ៏ល្អអស្ចារ្យចុះផ្លូវចំពោះទៅកាន់មហាវិថី60ម៉ែត្រនិងមហាវិថីសម្ដេចហ៊ុនសែនព្រមទាំងជាទីប្រជុំដោយគម្រោងអភិវឌ្ឍន៍ធំៗចុះបុរីជីបម៉ុង60ម៉ែត្របុរីពេញហូតជើងឯងគម្រោងផ្សារទំនើប Eon 3ផ្សារទំនើបពេញហូត Diamond សាលាអន្តរជាតិ ISPP ហាងលក់រថយន្ត Mercedes ផ្សារទំនើបជីបម៉ុង Mega Mall គម្រោងខុនដូ Lina Garden គម្រោងខុនដូ ONF បរិយា Lucky One មានការបន្ថែមជូនជាពិសេសបញ្ចុះតម្លៃ 10,000 ដុល្លារភ្លាមៗថែមជូនប្លង់រឹង 100% ដោយឥតគិតថ្លៃជម្រើសបង់ប្រាក់ងាយស្រួលនិងគ្មានការប្រាក់ប្រញាប់ឡើងចំនួនផ្ទះមានកំណត់និងសម្រាប់តែខែនេះប៉ុណ្ណោះសម្រាប់ព័ត៌មានលម្អិតតំណែងតំណងទូរស័ព្ទលេខ0172225646 0987701360 0932693091 0704415151បូរីឡាក់គីវ៉ាន់ទីក្រុងរណបជើងឯកឧត្តមភាពនៃការរស់នៅសម័យថ្មី